បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំកាត់ចូលបានឡានមួយគ្រឿងទៀតហើយបងប្អូនបាទឡានមួយគ្រឿងនេះគឺជាប្រភេទឡាន Toyota Highlander បងប្អូនណាបាទ Highlander 01.1 limited បងប្អូនបាទឡានមួយគ្រឿងនេះដែរកាត់បានពីម្ចាស់ដើមផ្ទាល់បងប្អូនណាបាទឡាននេះកាត់ពីម្ចាស់ដើមផ្ទាល់ម្ចាស់ដើមនៅខាងត្រង់ក្នុងបងប្អូនអញ្ចឹងខ្ញុំបង្ហាញជូនបងប្អូនមកជុំឡានសិនបងប្អូនណាបាទចំពោះឡាននេះគឺនៅស្អាតបងប្អូននៅស្អាត 90% ហ៎បងប្អូនណាបាទអញ្ចឹងទឹកឆ្នាំស៊ីន 80% នៅសំណុំស៊ីន 90% ធានាជូនអត់បុកអត់ប៉ះបងម៉ែពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចង់បានប្រភេទឡាន Toyota Highlander ឆ្នាំ01 limited ប៉ុង1បងប្អូនណាបាទបងប្អូនអាចមកមើលឡានមួយគ្រឿងនេះបានបងប្អូនណាបាទធានាជូនឡានថ្មីបងប្អូនទាំងអស់គ្នាណាបាទធានាជូនឡានថ្មីអត់មានប្រវត្តិបុកប៉ះក្លុកកលៀតនៅស្អាតពុកម៉ែបងប្អូនចំពោះសំបកកង់គឺថ្មី4គ្រាប់បងប្អូនណាបាទថ្មីណាស់បងប្អូនសម្រាប់បងប្អូនដែលចង់មកប្រភេទ Highlander យកទៅប្រើបងប្អូនអាចមកមើលបានបងប្អូនអរគ្នាបាទឥឡូវនេះខ្ញុំបង្ហាញបងប្អូនចូលមើលខាងក្នុងឡានបងប្អូនណាបាទបាយទៅមុខបងប្អូនឥឡូវយើងចូលមើលក្លុកកលៀតខាងក្នុងឡានហើយចាំមើលក្លុកម៉ាស៊ីនបងប្អូនណាបាទថ្មីបងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលចង់បានប្រភេទឡាន Highlander យកទៅប្រើបងប្អូនអាចមកមើលបានបងប្អូនណាបងប្អូនអាចមកមើលបានផែនឡានស្អាតរៀបចំហើយរួចរាល់ហើយបងប្អូនណាបាទធានាជូនអត់បុកអត់ប៉ះអត់ច្រេះបងប្អូនបាទចេញញ៉ាញ់តែម្ដងបងប្អូនណាបាទឡាននេះទិញពីឈ្មោះម្ចាស់ដើមផ្ទាល់ពុកម៉ែបងប្អូនឯកសារគ្រប់បងប្អូនណាបាទសំណុំបងប្អូនអញ្ចឹងបងប្អូនអាចមកមើលបានណានេះ01ឡើងស្នូកហើយអស់ហើយពុកម៉ែបងប្អូនណាបាទឡើងស្នូក02 03ហើយអស់ហើយបងប្អូនណាបាទបញ្ញេ GBL បងប្អូនបាទពូឡាននេះគឺ limited ពុកម៉ែបងប្អូនណាបាទ limited គឺជាប្រភេទនៃឡានស្អាតអញ្ចឹងឥឡូវនេះខ្ញុំបង្ហាញជូនពុកម៉ែបងប្អូនមើលខាងមុខហើយយើងមើលទៅខាងក្រោយទៀតបងប្អូននេះឥឡូវនេះបងប្អូនណាបាទអញ្ចឹងទ្វារបងប្អូនណាបាទថ្មីសំណុំហ្មងបងប្អូនអញ្ចឹងបងប្អូនតម្លៃសំរុំទេបងប្អូនណាបាទចំពោះតម្លៃបងប្អូនអាចឆាតសួរឬក៏តែមកផ្ទាល់បានបងប្អូននេះផ្នែកខាងក្រោយពុកម៉ែបងប្អូនថ្មីបងប្អូនណាបាទថ្មីឯកសារគ្រប់ទិញពីម្ចាស់ដើមផ្ទាល់ពុកម៉ែបងប្អូនបាទងាយស្រួលកាត់ឈ្មោះពុកម៉ែបងប្អូនណាបាទទិញពីម្ចាស់ដើមផ្ទាល់ឡានថ្មីពុកម៉ែបងប្អូនណាបាទខ្ចីញ៉ាញ់តែម្ដងពុកម៉ែបងប្អូនលើនេះអាចណាស់ពុកម៉ែបងប្អូនណាបាទក្លុកលៀតអីខ្ចីញ៉ាញ់តែម្ដងពុកម៉ែបងប្អូនអើយសំណុំពុកម៉ែបងប្អូនសំណុំតែម្ដងឡានមួយគ្រឿងនេះទិញពីម្ចាស់ដើមផ្ទាល់ថ្មីជ្រើងណាស់ពុកម៉ែបងប្អូនថ្មីជ្រឹងតែម្ដងហើយខ្ញុំបង្ហាញជូនពុកម៉ែបងប្អូនមើលខាងហ្នឹងហើយខ្ញុំបង្ហាញជូនពុកម៉ែបងប្អូនមើលក្នុងគូតមើលទៀតអស់ពុកម៉ែបងប្អូនណាបាទឥឡូវនេះយើងមើលកាយវាពុកម៉ែបងប្អូនបាទកាយស៊ីនពុកម៉ែបងប្អូនណាបាទស៊ីនថ្នេស៊ីនអីទាំងអស់ពុកម៉ែបងប្អូនអានេះចូលអត់ទេជូតចាញ់អស់ហើយឡាក់ជាស៊ូទេពុកម៉ែបងប្អូនណាបាទចំពោះថ្នេកាយស្រិនតែម្ដងពុកម៉ែបងប្អូនអត់មានបុកអត់មានកាត់តអត់មានស្ងោបរោពួយទេពុកម៉ែបងប្អូនណាបាទស្រិនតែម្ដងដល់នេះយើងមើលកាយខាងក្រោយហើយទៅមើលខាងមុខខាងតកង់ស
ឡកលៀតវាខ្ចីបងប្អូនណាបាទខ្ចីឥឡូវនេះយើងមើលកាយៅខាងខាងតកង់ពុកម៉ែបងប្អូនណាបាទចូលកាយៅវាពុកម៉ែបងប្អូនបាទកាយៅស្រិនតែម្ដងពុកម៉ែបងប្អូនណាបាទថ្មីឡាននេះថ្មីសម្រាប់ពុកម៉ែបងប្អូនចង់បានប្រភេទ Highlander យកទៅប្រើបងប្អូនអាចមកមើលបានពុកម៉ែបងប្អូនកាយៅអែមតែម្ដងមកមកពុកម៉ែបងប្អូនណាបាទឥឡូវនេះយើងចូលមើលខាងក្នុងម៉ាស៊ីនម្ដងពុកម៉ែបងប្អូននេះឡុកម៉ាស៊ីនមកវាពុកម៉ែបងប្អូនណាបាទសំណុំពុកម៉ែបងប្អូនអត់មានបុកប៉ះពីអីទេពុកម៉ែបងប្អូនណាឥឡូវនេះណែពុកម៉ែបងប្អូនណាបាទថ្មីថ្មីថ្មីណាស់ពុកម៉ែបងប្អូនអើយឆ្នាំ01ប៉ង1 limited ពុកម៉ែបងប្អូនប្រឡងខ្ចៅអីខ្ចីញ៉ាញ់តែម្ដងបងប្អូនណាបាទនៅ color ថ្មីសំណុំពុកម៉ែបងប្អូនខ្ចីចង់បានប្រភេទ Land Rover យកទៅប្រើបងប្អូនអាចមកមើលបានថ្មីជ្រើងតែម្ដងពុកម៉ែបងប្អូនម៉ាស៊ីនបបលេខធានាជូនត្រឹមត្រូវពុកម៉ែបងប្អូនណាបាទផ្លាកលេខ PSO ពុកម៉ែបងប្អូន PAW 5571ពុកម៉ែបងប្អូនឯកសារចាក់ដើមផ្ទាល់បងប្អូនដាក់គុណក្រោយបន្តិចមកបងកងថ្មីឡើងឈ្នាន់ឡើងឲ្យហើយអស់ពុកម៉ែបងប្អូនថ្មីជ្រើងតែម្ដងណាដល់នេះយើងចូលមកមើលផ្នែកខាងក្នុងតែម្ដងពុកម៉ែបងប្អូនណាបាទមើលក្នុងគូតែម្ដងនេះពុកម៉ែបងប្អូនណាបាទស្រីងពុកម៉ែបងប្អូនណាបាទក្លុកក្លៀតកាយៅស្រីងពុកម៉ែបងប្អូនអត់មានបុកប៉ះមុខក្រោយទេថ្មីពុកម៉ែបងប្អូនចាញ់ញ៉ាញ់បាក់បាក់ទូទៅកំឡើយយើងចូលមើលខាងគូតម៉ែបងប្អូនណាបាទថ្មីថ្មីម៉ែបងប្អូនថ្មីថ្មីហើយបងប្អូនអើយមកគ្រឿងនេះនេះចាស់ដើមទីវាម្ចាស់ដើមផ្ទាល់បងប្អូនអពុកម៉ែបងចង់ទិញលុយសុទ្ធក៏បានចង់ទិញបងរំលោះក៏បានដែរបងម៉ែបងណាបាទថ្មីកាយៅឡុកកលៀតថ្មីបងម៉ែបងហើយអរគុណច្រើនពុកម៉ែបងប្អូនអ្នកគ្នា